ណាមចាស់ក្នុងងាននេះផងដែរដែលមានលោកចាលោកសុំទូលសួរអំពីថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃទាំងបីនេះមួយណាកើតមុនទៅព្រះអង្គតាមកសំដួលដឹងធ្លាប់ធ្លាប់ចេះហើយមកទៅនោះបើឥឡូវយើងគិតចេះវិញខ្ញុំគិតដូចគ្រូពេទ្យដែលឆ្នាំពេទ្យវិញគ្រូពេទ្យដែលឆ្នាំពេទ្យបើសិនតែអត់គ្រូពេទ្យតើមានឆ្នាំពេទ្យឬអត់តើព្រោះមានខ្លះគេតោះគ្នារឿងហ្នឹងដែរណាខ្ញុំគេថាធោកើតយូរហើយតែព្រះអង្គកើតក្រោយទេតែនោះធោមែនប៉ុន្តែដឹងតែនឹងធោកើតយូរមែនតែមែនគេហៅថាធោទេកាលដឹងនោះព្រោះមនុស្សអត់តន់រកឃើញអានឹងផងណាពេលមិនខុសអីដូចឆ្នាំខ្មែរទេខ្ញុំឆ្នាំសបកឈើពេលខ្លះនៅផ្ទះយើងដើរជួបរស់ថ្ងៃប៉ុន្តែគ្រូគេថាអានឹងមែនអត់បានប្រាប់ថានឹងឆ្នាំផងយើងអត់ដឹងទេតាមសួរកាប់ចោលអស់លីងពេញភូមិដល់ពេលគ្រូគេថានេះអានឹងឆ្នាំកាពេះឬឆ្នាំទាំងនោមផ្អែមបានអូអីកាប់ចោលអស់មកកណោអស់ដឹងឆ្នាំយ៉ាងណាមិញពពុតតងព្រៀបបីដូចជាគ្រូពេទ្យព្រះធោព្រៀបបីដូចជាឆ្នាំឱសថព្រះអង្គអ្នកស្វែងរកឆ្នាំឱសថបានសង្កល់ថានេះអាមកកញ្ចប់នេះអានេះគេហៅថាឆ្នាំសម្រាប់កម្ចាត់នេះអានេះហៅឆ្នាំសម្រាប់កម្ចាត់នេះអញ្ចឹងយើងនិយាយចេះវិញញោមដល់និយាយពីសភាវៈពធកើតយូរហើយបើនិយាយអំពីរតនៈគឺពពុតប្រកាសជាកើតមុនហៅថាពុទ្ធរតនៈធម្មរតនៈហើយបានសង្ឃរតនៈតែបើនិយាយពីសភាវៈមិនតាន់ឈ្មោះថាធនោះគឺមានយូរហើយតែមិនតាន់មានអ្នកណាដឹងថាអនុគឺជាធបើនិយាយពីឆ្នាំឆ្នាំមានយូរហើយមុនគ្រូពេទ្យទៀតនោះដើមឈើឬឈើមើមឈើមានតាំងពីមុនមនុស្សកើតទៀតនោះតែមកពីយើងអត់ដឹងគ្រប់គ្នាតែអានឹងឆ្នាំតើគ្រូពេទ្យតែណែអានឹងឆ្នាំបានដឹងយើងអូអានេះសម្គាល់ឆ្នាំគ្រប់គ្នាដោយសារចេះមកពីគ្រូពេទ្យអញ្ចឹងបើនិយាយចង់ថាកំណើតឆ្នាំហ្នឹងដែលត្រូវដឹងថាកាពះជាដោយសារគ្រូពេទ្យនេះអ្នករកឆ្នាំកាពះនឹងឃើញអានឹងយើងនិយាយអញ្ចឹងវិញតែនិយាយពីរតនៈគឺពពុទ្ធរតនៈកើតមុនបឋមរតនៈបឋមរតនៈកើតមុនបសង្ឃរតនៈហើយបើនិយាយពីសភាវៈគឺបធកើតយូរហើយតែគេមិនទាន់ស្គាល់ធរទេយើងនិយាយចេះវិញណាវាអត់ឆ្លោះគ្នាញោមប៉ណ្ណឹងហើយបងអំអនុមោទនីអញ្ចឹងពីកូនចាស់អាយបកក្រៃនឹងកណ្ដាលនោះក៏គាត់ស្គាល់ថាពុទ្ធកាសនាជាសំណាក់ឯមួយរបស់ពុទ្ធតែហាក់មិនក៏មានធម៌អញ្ចឹងមានមហានិកាយរឿងធម៌យុទ្ធមហានិកាយហើយដែលយានរបស់យើងហ្នឹងគឺបែកបើយើងនិយាយចំថាទ្រឹស្ដីមួយគណៈធម្មយុទ្ធហ្នឹងចេញមកពីស្រុកថៃមកហើយមហានិកាយយើងចេញមកនៅក្នុងស្រុកខ្មែរយើងហើយបើយើងនិយាយពីយានគឺយានដូចគ្នាហៅថាហើយនិយានតែអត់មានប្រកាន់គ្នាថាកើតនៅជាយឥណ្ឌាកើតនៅកណ្ដាលឥណ្ឌាកើតនៅខាងជើងឥណ្ឌាដូចមហាយានទេមហាយានគេនិយាយថាជឿព្រះពុទ្ធសាសនាអីចឹងទៅជឿតាមគ្រូណាអ្នកចេះហើយតែគ្រូណាអ្នកចេះ
គឺគេថាគាត់នឹងនិយាយត្រូវតើនិយាយត្រូវហើយដល់ទៅពេលអឺហើយនិយានរបស់យើងគេហៅថាយកតាមធម៌តាមវិន័យរបស់ព្រះតើតាមធម៌តាមវិន័យរបស់ព្រះហើយដល់ទៅពេលស្រុកខ្មែរយើងកើតធម្មយុត្តនឹងមកក្នុងសម័យកាលរបស់អឺស្ដេចដឹងចូលមកតាមរយៈប្រទេសថៃខ្ញុំប៉ុន្តែឆ្នាំណាស្មានមិនដឹងទេប៉ុន្តែចូលមកតាម1853ដឹងចូលមកតាមប្រទេសថៃណាខ្ញុំតែឲ្យថាខុសគ្នាអត់ខុសគ្នាទេគ្រាន់តែសំនៀងរបស់ស្រុកថៃនិងសំនៀងរបស់ស្រុកយើងវាខុសគ្នាអិតេពេសោភកវាភកវាហ្នឹងគឺវារបស់គេអាចដែលប្រើសាអីទេរបស់យើងវាមានទាំងអស់ចឹងគេប្រើសាអាដែរសំបីពុទ្ធាក៏គេថាពុទ្ធាដែរហើយដូចញោមដឹងស្រាប់ហើយធម្មយុត្តភាគច្រើនពីមុនគឺស្ដេចអ្នកបួសហើយព្រះអង្គឌួងយើងហ្នឹងគឺកាលពីមុនព្រះអង្គឌួងយើងគឺមកពីអឺថៃស្ដេចថៃយកព្រះអង្គឌួងយើងហ្នឹងយកទៅចិញ្ចឹមហ្នឹងហើយហើយនាំសាសនាហ្នឹងមកសម័យកាលហ្នឹងហើយអាត្មាវាមិនច្បាស់ថាអឺកើតនៅឆ្នាំណាខែណាពេលណាវេលាណាទេតែឲ្យយើងថាធម្មយុត្តល្អជាងមហានិកាយក៏អត់ដែរហើយយើងថាមហានិកាយល្អជាងធម្មយុត្តក៏អត់ដែរតើហើយកើតនៅក្នុងកំឡុង1800ជាងហ្នឹងមិនដឹងថា3មិនដឹងថា40មិនដឹងថា50ទេបើមិនហ៊ានថាច្បាស់ទេព្រោះបើយើងគិតរឿងបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះវាកើតក្នុង1848ដែលអង្គដួងលោកអ្នកបកកើតចឹងដែរស្ដេចអង្គដួងយើងនឹងជុំបិណ្ឌកាន់បិណ្ឌនឹងអញ្ចឹងវាអាចនៅក្នុងកំឡុងពេលដែលលោកឡើងក្រុងរាជនឹងដែរឬក៏មុននឹងតិចតួចក៏មិនដឹងប៉ុន្តែរបៀបរបបនៃការបដិបត្តិនៃការគោរពបូជានឹងគឺជារបៀបហីនិយានដូចគ្នាតែសាសនារបៀបខ្មែរសាសនារបៀបថៃអីចឹងទៅតាមរបៀបចឹងទៅនេះអ្នកប្រាជ្ញសពបរោះហ្នឹងលោកយល់ដឹងច្រើនជាអាត្មាអាចកាត់នៃយល់ដឹងប៉ុន្តែរឿងរាល់ថ្ងៃនេះវាច្រើនតែអញ្ចេះច្រើនថាធម្មយុត្តមហានិកាយយូរទៅចៃបាក់គ្នាវិញណាបាក់ធម្មយុត្តតាលពេលមុនបន់មុនតធម្មយុត្តទៅក៏មុនមហានិកាយអើអ្នកបមហានិកាយមុនមហានិកាយទៅក៏មុនធម្មយុត្តណោះអ្នកបធម្មយុត្តគេថាលោកមហានិកាយអត់ស្អាតទេលោកអស់ហ្នឹងលោកអឺកាន់លុយលោកអីចឹងទៅណាញោមហ្នឹងលោកមិនធម្មទៅហើយលោកធម្មយុត្តហ្នឹងថាលោកស្អាតចឹងទៅដល់ពេលមហានិកាយទៅលោកមហានិកាយវានិយាយគ្នាយើងច្បាស់ដល់លោកធម្មយុត្តនិយាយស្រុកគេអត់ស្អាតច្បាស់ទេនិយាយយើងចូលចិត្តតែនិយាយគ្នាយើងច្បាស់បើតាមពិតសាសនាយើងតែមួយជាហិនយានជាថេរវាទដូចគ្នាណាញាតិញោមហ្នឹងហើយប៉ណ្ណឹងបើនាមចាស់ខ្ញុំកាលណាមកមកសក់ទៅចូលក្នុងខាងវិញ្ញាណទូសួរពុទ្ធចាស់រឿងពិចារណាវិញយ៉ាតថាពេលដែលព្រះអង្គប្រកាសរដ្ឋធម្មនុញ្ញពីរាជមានបរិណាមជាវិចារជួនតោះតាមលោកគ្រូអាចារ្យគាត់ថាខុសគឺមិនបាត់បរណាទេខាងទៀតតាបរណាគឺត្រូវទៅហើយណាថាអ្នកប្រាប់ថាខុសនោះដោយគាត់អានថានៅក្នុងប្រជាជននោះ
ជាអាចជាប់ដោយបច្ច័យមួយគឺបណ្ណបាតបច្ច័យតែមិនទាំងនេះមួយណាត្រូវមួយណាខុសតាមការវណ្ណណាយ៉ាងណាមិនទៅចង់ថាធ្វើបកដែរមើលរបស់ណាកន្លងពងកបានជាអាហារបណ្ណបាតខ្ញុំបើថាវាមានបាច់វេទេអឺហ្នឹងហើយវេលុយហ្នឹងណាអឺពីយកពីយកមានបណ្ណបាតមួយហើយបណ្ណបាតហ្នឹងបាទពីពេញធ្វើបច្ច័យលោកទេហ្នឹងហ៎អឺចែកខ្ញុំអឺពេលដែលប្រវរណាហ្នឹងឲ្យប្រើប្រាស់ទៅក្នុងបច្ច័យ4មិនមែនបានន័យថាញោមអ្នកប្រគេនហ្នឹងខុសទេហើយដែលលោកដែលត្រូវទទួលបច្ច័យហ្នឹងលោកយល់ខ្លួនឯងតើតើឯងត្រូវប្រើបច្ច័យ4ម៉ោងណាពេលណាលោកដឹងខ្លួនលោកតើញោមអាហ្នឹងយើងវណ្ណាយើងមិនទៅតោះអីអារឿងវណ្ណានោះសំប្រវរណាថាវិការ80000រៀលនេះឲ្យទៅជាបច្ច័យ4ប្រគុនម្ចាស់ខ្វះខាតបច្ច័យមួយណាសូមនិមន្តប្រើបច្ច័យមួយនោះអស់គ្រប់ចំនួនដោយខ្ញុំកណាបានប្រគេនខាងដើមអញ្ចឹងលោកដឹងតែពេលនេះឯងត្រូវខ្វះបច្ច័យណាបើថាអាត្មាឯងខ្វះសេនាសនៈចេញពីទេសនាវិញចាក់សាំងទៅតែបើសិនតែខ្វះបាយស្មោះហ្នឹងទៅខ្វះអាម៉េចវាយើងខ្លួនយើងយើងដឹងអើអាហ្នឹងដឹងតែញោមអ្នកប្រាប់លោកតាសំប្រវណ្ណាបច្ច័យ4ហើយកុំថាសំប្រវណ្ណា80000បច្ច័យអាហ្នឹងបើខុសកុំប្រវណ្ណា400000បច្ច័យអាហ្នឹងបើខុសព្រោះ400000បច្ច័យមិនដឹងបច្ច័យអីខ្លះទេអាចវាមានបាយបច្ច័យកាអូខេបច្ច័យវាមានអឺស្អីស្អីបច្ច័យទៀតតែបើយើងថាសំប្រវត្តិណាថាវិការ400000នេះឲ្យទៅជាបច្ច័យ4លោកម្ចាស់ខ្វះខាតបច្ច័យណានេះនេះថាលោកម្ចាស់ខ្វះខាតបច្ច័យណាសូមនិមន្តប្រើប្រាស់បច្ច័យនោះទៅតាមពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិនេះលោកលោកចាស់ឡះថាអញ្ចឹងទៀតថាថែមខ្លាច់លោកអត់ចេះហ៎ថាថែមម្ដងទៀតអញ្ចឹងលោកដឹងហ่ะកន្លែងណាពុទ្ធានុញ្ញាតកន្លែងណាពុទ្ធបញ្ញត្តិអាត្មាស្មានតែវេសាដកវេប្រឡងវេអីដែរអើតែបើថាវេលុយវាមិនអីទេញោមវេលុយនោះយ៉ាងហើយអើតែបើថាវេប្រឡងមានសាច់ជ្រូកមានត្រីងៀតមានកោអីហ្នឹងហើយមកប្រគេនលោកអាហ្នឹងបានវិយាប់អាហ្នឹងមិនបាច់ទេហើយបលុយដោយអាត្មាថាអញ្ចឹងកំប្រវណ្ណា400000បច្ច័យអីកំប្រវណ្ណា20000បច្ច័យអីកំប្រវណ្ណា5000បច្ច័យអីវណ្ណាតែបច្ច័យ4ដែលមានថាវិការប្រមាណប៉ុណ្ណេះសូមព្រះអង្គប្រើប្រាស់នឹងគ្រប់ចំនួនដោយខ្ញុំកណាប្រគេនខាងដើមអីចឹងទៅតាមដំណើរចឹងទៅបាទណាចាំសូមមេត្តាជួយមួយទៀតចុះអរគុណខាងវិរិយអែមវាសោះវាអែមនឹងមកអីទេដាក់ចឹងពួកគាត់ចាំថាពាក្យប្រកាសជឿពួកទេវតាជាសោតិធរគេកាមេនុងតើប្រកងលោកសោពីគាត់ចាអ្នកសោសំតាបងតាមើលដែរខ្ញុំមើលដែរព្រោះអាចារ្យគាត់អ្នកនាំមុខហើយពីនេះអាចារ្យច្រើនថាសមន្តាចក្រវាលេសោអត្រាកេឆន្ទទេវតាស្អីស្អីទេវតាមកអស់ចាប់ដើមមហាសការដើម្បីអញ្ជើញទេវតាហ្នឹងមកមកឲ្យថ្វាយគំព្រះមួយគ្នាមកហ្នឹងហើយហើយដល់ពេលលោកសោតមុនទោះបីលោកអញ្ជើញទៀតក៏វាអត់ទោះហើយដែរឲ្យតែមកហ្នឹង
សកេកាមេចរូបេអយំភៈតន្តាធម្មសវណ្ណកាលោកានិសំគោះស្ដាប់ពធឲ្យមកទៀតមកមានតតោះអីបានមកច្រើនដងអស់ល្អទេតែបើហងខ្លះលោកថាអាចារ្យអញ្ជើញជិលអញ្ជើញច្រើនដងព្រោះគេមកហើយហើយមិនបាច់ទៅចាប់ដើមអ្នកមោទៅក៏មិនតតោះអីតែណាកតបកិច្ចតែហៅនេះអាចារ្យគាត់ហៅໄວព្រោះហៅមុនដំបូងគឺមកថ្វាយអង្គព្រះទាំងអស់គ្នាទេវតានៅដំណាមដំណានឹងមកថ្វាយអង្គព្រះជាមួយគ្នាហើយចាប់ដើមថ្វាយអង្គព្រះសូត្រឲ្យសពគ្រប់ហើយដល់ពេលលោកចម្រើនព្រះបរិត្តលោកថាហេខ្លាយគេទៅវិញបាត់ហៅម្ដងទៀតមកហេឡូសូត្រអីចប់យ៉ាងកេងហើយលេងបានមកសូត្រមុនទេក៏លោកគេទៅវិញបាត់ហៅមកទៀតមកមែនតោះអីប៉ុន្តែអង្គខ្លះក៏ថាមិនបាច់ហៅទៀតសូត្រអ្នកមោក៏បានព្រះទេវតាហៅណាហៅក៏ទៅបានជួយឲ្យទៅហៅទៅណែណាចាខ្ញុំជឿដៃលើមកថែរឿងបច្ច័យព្រមកម្មវិធីរដ្ឋការមិនបច្ច័យដល់លើនឹងក៏ជាផងផងតែគុណស្រីសមត្ថភូមិនេះការបច្ច័យសម្រាប់ព័ន្ធអាចជាអាចទៅសូមព្រមចាំណាបច្ច័យសម្រាប់ព័ន្ធតើតម្រូវទុកដាក់ដោយអ្នកណាជាប្រសងឬជាអាចារ្យគណៈកម្មការព្រមនៅមិនទាន់បានទេឥឡូវអាត្មាមកសួរញោមឡើយអាត្មាសួរញោមវិញគួរបច្ច័យនឹងឲ្យទៅលោកឬឲ្យទៅអាចារ្យហើយញោមគេលោកចាត់ចែងតើណងាយអានឹងអាស្រ័យលើញោមចែកគ្នាត្រូវសិនព្រោះពេលខ្លះដូចគុណអង្គខ្លះលោកអត់ខ្វល់ទេលោកអត់កាន់ទេអញ្ចឹងមានគណៈកម្មការអ្នកកាន់តែដល់លោកកាន់ទៅវាអត់ត្រូវគ្នាវាឆ្លោះគ្នាអ្នកកាន់លុយហើយអ្នកអត់កាន់លុយអ្នកអត់កាន់លុយវាអុកឡុករហូតហើយអ្នកកាន់លុយដូរតែម៉ូតូមួយពេលខ្លះលក់គោចង់គាត់មកដូរម៉ូតូអ្នកអត់កាន់លុយថាយកលុយវត្តទៅដូរម៉ូតូអញ្ចឹងមកពេលខ្លះបច្ច័យដែលគេបវរណាមកប្រសងហើយគាត់អត់កាន់ទេដូចរាល់ថ្ងៃអញ្ចឹងវត្តខ្លះមានវិជាវិចាស់អ្នកកាន់តែវត្តខ្លះគឺប្រសងអ្នកកាន់ចែកអានេះឲ្យដាច់សិនយល់បើកាន់សម្គាល់ថាជាលុយអានឹងបានវាមានទោសតែបើកាន់សម្គាល់ថាជាបច្ច័យ4ខ្វះបច្ច័យណាប្រើបច្ច័យហ្នឹងអានឹងបានវាអត់ទោសញោមឃើញទេកាន់យកនៅមាសនិងប្រាក់ដែលគេមិនបានឲ្យដល់កាយដល់វិចាជាតិរូបបរិយតាប់មកណ៎ហើយមកប៉ះពាល់លុយប្រាក់អីចឹងទៅមីហីចឹងទៅអញ្ចឹងយើងកាន់កុំសង្កល់ថាហ្នឹងវាលុយសំកាន់សង្កល់ថាអាហ្នឹងជាបច្ច័យ4ឥឡូវបើខ្វះជ័យវរៈតែងស្បងជីវរទៅតែបើខ្វះសេនាសនៈធ្វើកົບធ្វើពហិយចឹងទៅហើយបើខ្វះបណ្ឌបាតតែងចង្ហាន់ឆាន់ចឹងទៅហើយបើខ្វះកលៀនទៅភេទជ្ជៈឈឺចាត់ចែងទៅពេទ្យទៅអីទៅតែកលៃខ្លះលោកថាលោកកាន់លុយអត់សុខលោកត្រូវមានរបស់មានរបរអីចឹងទៅគេនិយាយដើមលោកចេះចោះតើតែឲ្យអាចារ្យកាន់អាចារ្យកាន់ក៏មិនសុខតើឲ្យលោកកាន់ហើយកលៃខ្លះមានអ្នកតាមប្រសងអត់កាន់ទេណាញោមអត់ប៉ះស្អាតស្អំមកអត់ប៉ះមានអ្នកកាន់អស់ជីឡានអស់15000កត់15000ចេញលុយអត់ដល់ពេលលោកចូលមកបាន20000លោកកាត់លោក20000នៅលើតានេះរឿងនឹងឆ្លោះគ្នាច្រើនណាស់ញោម
អញ្ជីនៅលោកក៏មានអញ្ជីនៅអ្នកកាន់ក៏មានដល់ទៅពេលអស់10000ក៏លោកបោកដក20000ក៏លោកបោកដកហើយនេះពេលខ្លះទៅអាងក៏លោកអត់កាន់តែស្មើ8ជាចាយវាពេញទឹកពេញដីឆ្លោះគ្នាណាស់នឹងរឿងអត់កាន់លុយហ្នឹងយ៉ាប់ទៀតណាញោមយ៉ាប់ទៅអញ្ចឹងញោមចេះទៅអាស្មើគិតថាមិនបាច់ចង់កាន់ទេទុកឲ្យលោកអ្នកកាន់ទៅហើយលោកសង្កត់ថាហ្នឹងបច្ច័យហើយព្រោះញោមបបោណាបច្ច័យហើយសង្កត់ថារបស់ទាំងអស់ហ្នឹងជាបច្ច័យ4ហើយជាសេនាសនៈបច្ច័យធ្វើពហិលោកធ្វើអញ្ចឹងទៅហើយញោមគណៈកម្មការមានតួនាទីនឹងដឹងលើហើយតួនាទីដើរជួយរហមកលោកនៅតែស្ងៀមអញ្ចឹងទៅញោមរហមកអ្នកកម្មការដើរប្រមូលទ្រព្យសម្បត្តិមកមកចូលមកហើយមកទុកលោកអញ្ចឹងមកវាមិនសូវមានរឿងច្រើនដូចប្រសក់កាន់នេះសក់កាន់រឿងច្រើនណាស់ញោមឲ្យសម្គាល់តែអញ្ចឹងទៅវាមិនខុសអីទេបាទណាត់យ៉ាងគុំឡៃណោគុំអូមកវិញគឺទៅទៅបងយ៉ាងផងតែមិនមានអំហើយអូក្រុមឲ្យមួយទៀតសូអូតោបានកោបានកាកូនបាត់សុំក្រមាទូប្រពន្ធមុនពេលឬក្រោយពេលមិនប្រការដើរគួសោតឬមិនគួសោតអឺពោលទីនជាបានលើកឡើងម្ដងហើយតែមិនប្រកាសឲ្យបានហើយលើកមិនប្រកាសពីនោះមិនយូរព្រោះតាមប្រកាសខ្ញុំថែមនេះទៅដល់ទៅគេគុណចាវត្តីព្រះអត្តមង្គេអីសាវន្តាគួសោតមុនតែសោតក្រោយគួវន្តាគួមុនគឺដំបងឬក៏ក្រោយអញ្ចឹងណាញោមតាសោតគួសោតឬមិនគួសោតគួសោតគួសោតអាត្មាថាធរណាដែលមិនជេរព្រះសោតបានទាំងអស់តែចេះទៅឆាប់ចប់អឺបងណែដល់ឲ្យតាមមិនជេរព្រះសូត្របាទទាំងអស់ហើយមើលការមើលការណាអូហើយវ៉ាន់ទីហ្នឹងបើយើងនិយាយទៅភាកច្រើនដែលគេសូត្រច្រើនតែអ្នកដែលបួសទៀបបួសអីចឹងឯងវ៉ាន់ទីព្រះហើយមកវ៉ាន់ទីគ្រូអ្នកទៅយកវត្តពីឧបជាអញ្ចឹងវ៉ាន់ទីព្រះហើយបានច្រើនវ៉ាន់ទីគ្រូអ្នកដែលគេយកវត្តពីចាស់ប្រតិចារអញ្ចឹងទៅគេវ៉ាន់ទីព្រះហើយបានគេវ៉ាន់ទីគ្រូបាទខ្ញុំសូត្រធម៌មើលប្រែវន្តាហ្នឹងដូចជាមិនចាំបាច់មានចែកអីទេអូបើយើងមើលឃើញប្រែតាមកហិយើងឃើញថាការវន្តាហ្នឹងគឺលំដាប់លំដោនកាយស្វ័យបង្គំប្រពន្ធអីដូចគ្នាហ្នឹងមិនចាំបាច់ចែកធម៌អីទេបាទសូត្រមុនក៏បានសូត្រក្រោយក៏បានដែរគ្មានឃើញថាខុសអាបាត់អីផងបើដូចថាធម៌ហ្នឹងដាក់ទៅទាំងលោកសង្ឃត្រូវសូត្រទៅខុសអាបាត់បាចិត្តយៈត្រូវសូត្រក្រោយត្រូវអាបាត់ឬក៏សូត្រមុនត្រូវអាបាត់ដូចជាមិនឃើញអីទេអញ្ចឹងយើងគិតទៅគិតចិត្តទៅខ្ញុំធរដែរមិនជេរព្រះសូត្របាទទាំងអស់ឲ្យតែប្រកែសូត្រមកសូត្រទៅចេះសូត្រតែមើលកាលអញ្ចឹងកាលសំរុំសូត្រអាត្មាស្មាអសូរឧត្តមង្គេនេះឧត្តមង្គេអាសំទោសនេះសំទោសនេះមិនមែនចេះសូត្រទេសំសម្រេចទេខ្ញុំសំទោសហ៎ទោសហើយណាដែលខ្ញុំប្រកាសណាធ្វើឲ្យភ្លៀងភ្លាត់ឲ្យពុទ្ធធម៌សង្ឃសំពុទ្ធធម៌សង្ឃអត់នោះទោសនោះអានឹងគេសូត្រចិត្តត្រូវតែសូត្រក្រោយហើយហើយចំណុចនេះតាល់តែខុសដោយអចេតនាមិនបានគិតទុកដើរចូលវត្តច្រឡំស្ដោះទៅមាត់ព្រោះស្ដោះទៅភ្លេចគិតងាប់ឯងបាក់ងាប់ស្ដោះលើកអត់គោរពចូលវត្តទៅស្ដាប់ទៅច្រឡំទៅយកចានលោកប្រើភ្លេចនឹកឃើញអាចារ្យនឹងចានលោកអានឹងបានសំសំនោះវារួយខ្លួនហើយលេងខ្លះចូលទៅជឿលោកមកព្រឹកឯងបានត
ោសឯណាដែលខ្ញុំប្រការណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងប្រសងសូមប្រសងអត់នោះទោសនោះជេរបានតែមកព្រឹកទេព្រឹកមិញអាហ្នឹងមិនដូចជាមិនតំណងបើតែបើវ៉ាន់ទៀតដែលអាត្មាចំណាំឃើញញោមចាស់ចាស់ជាអាត្មាដឹងហើយអឺទៅរអឧបជាគឺវ៉ាន់ទៀតព្រះវ៉ាន់ទៀតគ្រូណាហើយដល់ពេលទៅសុំលាចាស់សិក្ខាបទចឹងដែរវ៉ាន់ទៀតព្រះបើវ៉ាន់ទៀតគ្រូអើហើយបើសោតធោសោតប្រពុតបធោប្រសងអីបើវ៉ាន់ទៀតក៏ទៅអត់ទោះហើយវ៉ាន់ទៀតព្រះទៅមិនមុនសោតហ្នឹងក៏អង្ការសវ៉ាន់ទៀតមិនផាន់ទេក៏ដូចមិនទោះអីទៅអត់ដែរឃើញថាទោះអីផងចឹងជាសោតទៅខ្ញុំសោតអីសោតក៏មកជេរព្រះអត់ដល់សារព្រះបើនៅចាំផងឡៃដងជាណៃតាមមានគណៈកម្មការគ្រប់គ្រងវគ្គក៏ដូចជាជួបតាមមានគុណចាស់អង្គរដ្ឋាការនៅវិជានៃការនេះទាំងអស់បាទតាមនៅព្រះរាជការតតាំងតាមអង្គបីអង្គទីប៉ុណ្ណោះអង្គជាក៏ដូចជាការបញ្ញុលទូទីនៅសេចក្តីកោះបាយរហូតដល់ការបកស្រាយនៅព្រួរផ្សេងៗរបស់ព័ន្ធក្នុងសាស្ត្រាទីក៏សូមតែថ្លែងអរគុណព្រមទាំងសូមប្រទានពរពុទ្ធគុណម្ចាស់ទីបាឡាជួនចក្រដាដែលអង្គអឺជំនាញវិជ្ជាក៏ប៉ុណ្ណឹងក៏ប៉ុន្តែព្រះអង្គមានកម្រិតវប្បធម៌សម្រាប់ការយល់ដឹងនឹងឲ្យជួយតបតៃមិនតែប៉ុណ្ណោះគឺមិនមែនតបតៃតែនៅក្នុងទីកន្លែងនេះជាទីប្រពុតធម្មតាស្ថាបជាប់ពីគុំតបតៃនៅក្នុងទីវគ្គសម្បត្តិទូទីវិរកិច្ចក្រុមព្រះអង្គជាក្នុងទីព្រះអង្គបានដើរទៅរំលែកព្រះទេសនានៅគ្រប់ទិសទីគ្រប់ប្រព័ន្ធគ្រប់ផ្នែកក្នុងព្រះអង្គមានជំនួយហើយទៀតដើម្បីតបតៃនៅព្រះធម៌ហើយទៀតក៏ជានៃព្រះមហាពុទ្ធជួយតបតៃនៅព្រះធម៌ឲ្យបានធម៌នេះចាក់ឫសជ្រៅរហូតតនេះទៅក្នុងទឹកចិត្តនៃពុទ្ធវិការជនពុទ្ធបរិស័ទខ្មែរយើងទាំងឡាយមិនតែប៉ុណ្ណោះព្រះអង្គក៏បាននិមន្តទៅបរទេសជាដើម្បីតបតៃនៅព្រះធម៌នៅសហរដ្ឋអាមេរិកគឺនៅទីកន្លែងដទៃព្រះអង្គបានថតទីនេះអត់ជាតែនៅពេលយកមកចែកចាយដល់ប្រជាជនកម្ពុជាក៏ដូចជាក្នុងប្រទេសក្រៅប្រទេសបានក្រដាស់ជិតសូមថ្លែងអំណរគុណនឹងជុំប្រទេសនៅបន្តទៅវាយតាមតែព្រះអង្គបណ្ដាសូមព្រះអង្គបណ្ដានៅលើបរណានៅលើបបណ្ដានៅក្រៅណាដែលល្អជាប្រសើរសូមព្រះអង្គទទួលសូមអនុមោទនាហើយសូមខ្ញុំកណាស្មារតីសូមអភ័យទោសផងដែរចំពោះកង្វះខ្វះខាតចំពោះគុណចាស់ជាប្រធិរៈគ្រប់ព្រះអង្គហើយចំពោះញោមជាពហុសោតទាំងអស់នឹងក្រែងលោមានចំណុចណាមួយមិនសមរម្យខុសឆ្គងហើយបកស្រាយមិនតំណងមិនសមរម្យសូមគុណចាស់គ្រប់ព្រះអង្គនិងលោកអាចារ្យញាតិញោមមេត្តាខន្តីអភ័យទោសនេះដោយស្មារតីប្រាប់ចឹងថាជួយតម្រង់គ្នាទៅវិញទៅមកទេណាញោមណាមិនប្រកាសថាចេះហើយមិនប្រកាសថាត្រូវទាំងអស់ទេបើអញ្ចឹងសូមប្រគុណចាស់គ្រប់អង្គមេត្តាអនុគ្រោះហើយសូមញាតិញោមទាំងអស់មេត្តាខន្តីអភ័យទោសហើយសូមប្រគេនបុណ្យកុសលគុណចាស់គ្រប់អង្គហើយសូមជូនបុណ្យញោមញាតិទាំងអស់បានសុខចម្រើនគ្រប់អង្គគ្រប់គ្នាសូមអនុមោទនា